គូអោយសរសើរមែនល្អហួសកាន់តែស្អាតខ្លាំងពេលបានឃើញសម្រស់នាងក្នុងបទថ្មីនេះចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមពីណានោះសូមទទួលស្នាបន្តជាមួយនឹងខ្ញុំភ្នំពេញប្រិមត្តជាច្រើនប្រកាសជាបានជ្រាបយ៉ាងច្បាស់រួចមកហើយអំពីកុមារីវ័យក្មេងមួយរូបមានឈ្មោះថាល្អហួសដែលជាក្មួយស្រីបង្កើតរបស់តារាសម្ដែងស្រីតេនីខ្វាន់លើពីនេះរូបគេបានតាក់ទាញចំណាប់អារម្មណ៍ពីសំណាក់មហាជនតាមរយៈទេពកោសល្យសិល្បៈ ដ៏សម្បូរបែបរបស់នាងនឹងជាពិសេសនោះគឺសម្រស់ដ៏ស្រស់ប្រិមប្រិយនឹងគូឲ្យស្រឡាញ់តែម្ដងយ៉ាងណាមិញហេតុតែមានឈាមជ័រជាអ្នកសិល្បៈល្អហួសមានជំនាញយ៉ាងច្រើនដូចជាអាចច្រៀងបានយ៉ាងពីរោះអាចរាំបានយ៉ាងរស់រវើកទាំងចង្វាក់បែបទាន់សម័យព្រមទាំងចេះរាំរបាំបុរាណខ្មែរបានយ៉ាងសមសួនទៀតផង ជាស្ដែងការពីពេលថ្មីថ្មីនេះល្អហួរទើបតែចេញបទចម្រៀងថ្មីរបស់នាងដែលធ្វើការបកស្រាយឡើងវិញនៅបទចម្រៀងមួយបទនេះផងដែរបទជំនាញអត្តន័យពីរោះរណ្ដំចិត្តពុកម៉ែបងប្អូនយ៉ាងរីករាយជាមួយនឹងបទដែលមានចំណងជើងថាស្រឡាញ់កំរោះស្រុកឯងច្រៀងបែបសុរិនយ៉ាងមានទឹកដមមិនត្រឹមតែប៉ុណ្ណោះនាងថែមទាំងមានកាយវិការរស់រវើកក្រវិចក្រមើមក្នុងបទចម្រៀងនេះរឹតតែទាក់ទាញមួយកម្រិតទៀត ទោះជាយ៉ាងណាក្តីអ្នកគ្រប់គ្រងពិតជាសរសើរដល់កុមារីរូបនេះយ៉ាងខ្លាំងព្រោះថានាងមិនត្រឹមតែមានសម្រស់ស្រស់ស្អាតនោះទេតែបើនិយាយពីសម្លេងរបស់នាងវិញក៏ពីរោះមិនធម្មតាដែរចា៎នេះគឺជារឿងមួយដែលគួរឲ្យកោតសរសើរចំពោះបងស្រីល្អហួរដែលតែងតែបង្ហាញនូវសមត្ថភាពនិងទេពកោសល្យដែលខ្លួនស្រឡាញ់វិស័យសិល្បៈគឺថានាងចេះបានច្រើនមែនទែនមិនថាបទចម្រៀងសម័យបុរាណ ក្បាច់រាំទំនើបហើយនឹងចារបាំខ្មែរគឺអាចធ្វើបានទាំងអស់ដែលធ្វើឲ្យបណ្ដាអ្នកគ្រប់គ្រងជាច្រើនមានការពេញចិត្តនិងកោតសរសើរមិនដាច់ពីមាត់ចំពោះអូនស្រីផងដែរតើតោងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Delinew របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗប្លែកៗហើយទាន់ហេតុការណ៍នោះ សូមជួយចុច like share និង subscribe លើ channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមកាន់តែភ័យទោសទុកជាមុនផងដែរចា៎សូមអរគុណក៏សូមជម្រាបលា